លត្រូវទុំចាប់យុងក្នុងស្រែរដូវពោតផ្លែគុំលេជុនជូកែត្រូវទុំចាប់យុងក្នុងស្រែរដូវពោតផ្លែគុំលេជុនជូមងច្រត់ស្មៅស្រីពើច្រត់ល្ងពាក់មួកពណ៌សបង្កក្រមាញញឹមស្រស់ស្រអើយគ្មានផ្ទឹមឲ្យរៀមសង្ឃឹមជាប់ក្នុងចិន្តាញញឹមស្រស់ស្រអើយគ្មានផ្ទឹមឲ្យរៀមសង្ឃឹមជាប់ក្នុងចិន្តាបងនាងស្រែអូនអ្នកចំការយើងចាប់ដៃគ្នាសាងវាសនាថ្មីនៅស្រុកស្រែមានតែបុប្ផាដែលបងប្រាថ្នាផ្កាកុលាបស្រីនៅស្រុកស្រែមានតែបុប្ផាដែលបងប្រាថ្នាផ្កាកុលាបស្រីគិនឃើញភ្លៀមចិត្តរៀមប៉ែតៃសូមផ្ញើនិស័យនឹងប្រែកលៀបមកស្រុកទុំចាប់យុំក្នុងស្រែរដូវពោតផ្លែទុនលេជុនជូហើយស្រុកទុំចាប់យុំក្នុងស្រែរដូវពោតផ្លែទុនលេជុនជូបងច្រត់ស្មៅស្រីពើច្រត់ល្ងពាក់មួកពណ៌សបង្កក្រមាញញឹមស្រស់ស្រអើយគ្មានផ្ទឹមឲ្យរៀមសង្ឃឹមជាប់ក្នុងចិន្តាញញឹមស្រស់ស្រអើយគ្មានផ្ទឹមឲ្យរៀមសង្ឃឹមជាប់ក្នុងចិន្តាបងនាងស្រាអូនអ្នកចំការយើងចាប់ដៃគ្នាសាងវាសនាថ្មីនៅស្រុកស្រែមានតែបុប្ផាដែលបងប្រាថ្នាផ្កាកុលាបស្រីនៅស្រុកស្រែមានតែបុប្ផាដែលបងប្រាថ្នាផ្កាកុលាបស្រីបានឃើញភ្លៀមចិត្តរៀមប៉ែតៃសូមផ្ញើនិស័យនឹងប្រែកលៀបហើយអរគុណបង